បឋមដោយមន្ទីរព្យាបាលថ្មីឌួងសិតពេទ្យថ្មីប្រចាំគ្រួសាររបស់លោកអ្នកដែលជាទីទុកចិត្តសូមបង្កើនស្នាមញញឹមនិងភាពជឿជាក់ជាមួយនឹងទីព្យាបាលថ្មីបូសិន